ចាំសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចា៎ដែលមានចំណងជើងថាគួរឲ្យខ្នាញ់ណាស់ទើបនឹងកើតទេតែមកកូនប្រុសម៉ាក់សែនសូនីតាឡើងខ្ជូតចា៎ចាក់គួររំលឹកផងដែរថាកាលពីថ្ងៃទី15ខែតុលាឆ្នាំ2020មកភ័យតារាសម្ដែងស្រីស្រស់ស្អាតអ្នកនាងម៉ាក់សែនសូនីតា សម្រាប់បានកូនប្រុសម្នាក់គូឲ្យខ្នាញ់បន្ទាប់ពីពពោះអស់ច្រើនខែកន្លងមកក្រោយពីទទួលបានសមាជិកថ្មីចូលក្នុងគ្រួសារគេឃើញតារាស្រីរូបនេះនិងស្វាមីបានបង្ហាញនៅក្តីរំភើបពោពេញដោយក្តីសុខតែម្ដងលើពីនេះទៅទៀតកូនប្រុសតារាស្រីរូបនេះកាន់តែរត់ចំណងជីវិតប្តីប្រពន្ធនាងឲ្យកាន់តែរឹងមាំជាងមុនទ្វេដង ជាពិសេសស្វាមីតារារូបនេះតែងតែយកចិត្តទុកដាក់ចំពោះនាងនិងកូនកាន់តែខ្លាំងយ៉ាងណាមិញបើងាកមកមើលកូនប្រុសតារារូបនេះវិញបន្ទាប់ពីកើតភ្លាមមានទស្សនិកជនជាច្រើនបានសម្ដែងនៅអារម្មណ៍រំភើបព្រមទាំងបានពោលពាក្យសរសើរមុខមាត់ក្មេងប្រុសរូបនេះគ្រប់គ្នាតែម្ដងជាការពិតបន្ទាប់ពីកើតបានជិត1ខែមកនេះ កូនប្រុសអ្នកនាងម៉ាក់សែនសូនីតាតែងតែទទួលបានការចាប់អារម្មណ៍ច្រើនពីមហាជនក្នុងមានតែអ្នកចូលចិត្តស្រឡាញ់ប៉ុណ្ណោះក្នុងនោះដែរថ្មីថ្មីនេះអ្នកម៉ាក់សម័យថ្មីរូបនេះក៏បានបង្ហោះរូបកូនប្រុសជាច្រើនសន្លឹកពេលแฟนឃើញហើយអត់ទ្រាំសរសើរពីមុខមាត់ក្មេងប្រុសរូបនេះមិនបាននោះទេដោយកូនប្រុសតារាស្រីរូបនេះពិតជាមានមុខមាត់ស្អាតខ្លាំង แตงพเนจนั่งตุ่มรงมกเจียปิเซจิรมอกก็สรุ้ยมันตายปนอเมลจิรงนะก็เคยสแอดโดยนั่งมาได้ได้จ้าจ้าเฮยอัตบอดปรมีนได้นิ่งขยมจิมเรียบจูนข้างเลยนี่จ้าคือเมียนตายปนังจ้าให้ก็สมออกก้นดอลปกไม้บองปอนนั่งไปมาตั้งอ้อจ้าได้ตายแต่ตามดานนั่งกอมตร้อนเอาชนะละบอนิ่งขยมจิเรียงระหดมก ចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា